វិធីសាស្ត្រនៅក្នុងការលក់អ្វីក៏ដាច់ដាក់អ្វីក៏ត្រូវការលក់គឺជាផ្នែកមួយដ៏សំខាន់ដែលមនុស្សគ្រប់គ្នាមិនអាចខ្វះបានទោះបីជាអ្នកប្រកបមុខរបរអ្វីក៏ដោយអ្នកមិនអាចទទួលបាននូវភាពជោគជ័យឡើយប្រសិនបើអ្នកខ្វះនូវជំនាញមួយនេះ តើអ្នកកំពុងតែមានចម្ងល់មែនទេថាតើហេតុអ្វីបានជាអ្នកលក់គេលក់អ្វីក៏ដាច់ក៏ប៉ុន្តែរូបអ្នកហាក់ដូចជាមានភាពលំបាកពេលណាខាងក្រោមនេះវានឹងជួយធ្វើឲ្យអ្នកអឺមាននូវជំនាញនៅផ្នែកលក់បានចំណុចទី1គឺលក់ខ្លួនឯងជាមុនសិនមុននឹងអ្នកចាប់ផ្ដើមលក់ពីផលិតផលរបស់អ្នកអ្នកត្រូវលក់ខ្លួនអ្នកជាមុនសិនហើយចំណុចនេះមានន័យថាអ្នកគប្បីនាំខ្លួនឯងឲ្យគេស្គាល់ជាមុនសិនមុនពេលណែនាំផលិតផលដែលអ្នកចង់លក់ទៅឲ្យអ្នកដទៃដូចជាការប្រាប់នរណាម្នាក់អំពីថាអ្នកមកពីណាក៏ដូចជាការប្រាប់ពីទស្សនវិស័យនិងផែនការរបស់អ្នកជាដើមការធ្វើបែបនេះវាគឺជាការធ្វើឲ្យគេមានទំនុកចិត្តទៅលើអ្នកដូចជាផលិតផលរបស់អ្នកផងដែរហើយផ្ទុយទៅវិញប្រសិនបើអ្នកចូលទៅដល់ហើយធ្វើការផ្សព្វផ្សាយពីផលិតផលរបស់អ្នកតែម្ដងភ្លាមភ្លាមអ្នកអាចនឹងបង្កើននូវភាពភ័យខ្លាចចំពោះអ្នកទិញជាហេតុដែលធ្វើឲ្យគេមានអារម្មណ៍មិនល្អហើយមិនចង់ទិញផលិតផលរបស់អ្នកឬអាចវាតម្លៃថាជាទំនិញមិនល្អឬក៏អ្នកកំពុងតែព្យាយាមកេងចំណេញពីពួកគេហើយចំណុចទី2ក៏ត្រូវចេះពូកែស្ដាប់អ្នកលក់ដល់ពូកែមិនមែនជាអ្នកលក់ដែលពូកែតែខាងនិយាយឬក៏វោហារស័ព្ទប៉ុន្តែមិនពូកែស្ដាប់អតិថិជននោះទេអ្នកលក់ដែលមានជំនាញពិតប្រាកដជាអ្នកលក់ដែលអាចធ្វើឲ្យអ្នកទិញទិញទាំងសប្បាយចិត្តដែលមានតែអ្នកលក់ពូកែស្ដាប់ទេទើបអាចបំពេញនូវសេចក្តីត្រូវការរបស់អ្នកទិញបាននៅក្នុងករណីនេះសូមអ្នកកុំព្យាយាមនិយាយទាញឲ្យគេទិញនៅផលិតផលរបស់អ្នកតែគួរតែព្យាយាមស្ដាប់អំពីបញ្ហាកង្វល់និងសេចក្តីត្រូវការរបស់ពួកគេវិញរួចហើយធ្វើការវិភាគរកដំណោះស្រាយក៏ដូចជាយកផលិតផលណាមួយដែលត្រូវនឹងសភាពបញ្ហាដែលពួកគេកំពុងតែជួបប្រទះទៅណែនាំឲ្យពួកគេទៅជាការប្រសើរវាប្រៀបដូចជាអ្នកលក់ថ្នាំពេទ្យដូច្នោះដែរអ្នកត្រូវព្យាយាមស្ដាប់អំពីអាការៈរបស់អ្នកជំងឺជាមុនសិនទើបមានលទ្ធភាពផ្សំថ្នាំបានពុំដូចនេះទេបើអ្នកដាក់ថ្នាំតាមចិត្តឯងនោះវានឹងបង្កើតបានជាបញ្ហាដល់អ្នកទិញក៏ដូចជាខ្លួនអ្នកផ្ទាល់ផងដែរចំណុចទី3យល់ច្បាស់ពីអតិថិជនគោលដៅរបស់អ្នកចំណុចនេះមានន័យថាអ្នកត្រូវដឹងជាមុនសិនថាតើអតិថិជនគោលរបស់អ្នកជានរណាឧទាហរណ៍បើអ្នកចង់លក់អ្វីមួយដូចជាសម្លៀកបំពាក់កាបូបយានជំនិះទូរស័ព្ទឬសូម្បីតែចំណីអាហារក៏ដោយអ្នកត្រូវសិក្សាស្វែងយល់ពីអតិថិជនគោលដៅរបស់អ្នកជាមុនសិនដូចជាវ័យរបស់ពួកគេតើគេជាមនុស្សដែលមានវ័យកណ្ដាលវ័យចាស់ឬក៏ក្មេងកម្រិតជីវភាពរបស់ពួកគេថាតើមានចំណូលប្រហែលប៉ុណ្ណាអាចនឹងមានសមត្ថភាពទិញទំនិញយើងដែរឬទេឡាហើយមួយវិញទៀតអាចជាមុខរបររបស់ពួកគេថាតើអតិថិជនគោលរបស់អ្នកជាមេផ្ទះជានិស្សិតឬក៏ជាអ្នកធ្វើការចំណុចនេះជួយអ្នកឲ្យចំណេញពេលវេលានិងដើមទុននៅក្នុងការជ្រើសរើសនៅទំនិញដែលត្រូវនឹងតម្រូវការអតិថិជនគោលដៅរបស់អ្នកចំណុចទី4ដឹងមូលហេតុដែលគេត្រូវការផលិតផលយើងវាជាកត្តាចម្បងដែលអ្នកត្រូវតែដឹងឲ្យច្បាស់ពីគុណតម្លៃរបស់ផលិតផលផ្ទាល់ខ្លួនវាមិនអាចទៅរួចនោះទេបើអ្នកគឺជាអ្នកលក់ផលិតផលមួយតែអ្នកមិនដឹងពីវាទាល់តែសោះឬមួយយល់ពីវាមិនច្បាស់ផលិតផលមួយបើចង់ឲ្យគេទិញលុះត្រាតែយើងខ្លួនឯងទិញវាជាមុនសិនដូចគ្នាផងដែរបើចង់ឲ្យអ្នកដទៃប្រើលុះណាតែជាម្ចាស់ប្រើជាមុនសិនដូចនេះហើយបើសំបីតែយើងជាម្ចាស់មិនមានទំនុកចិត្តលើផលិតផលរបស់ខ្លួនឯងផងតើនរណាគេទុកចិត្តហើយបើសំបីតែយើងដែលជាអ្នកលក់មិនហ៊ានប្រើផងធ្វើម៉េចអ្នកដទៃគេហ៊ានដូចនេះហើយវាគឺជារឿងដ៏សំខាន់ដែលយើងត្រូវតែសិក្សាព័ត៌មានឲ្យបានច្បាស់ពីផលិតផលផ្ទាល់ខ្លួនមុននឹងសម្រេចចិត្តធ្វើការដាក់លក់ពិសេសគឺគុណតម្លៃរបស់ផលិតផលនីមួយៗទើបយើងមានសមត្ថភាពអាចឆ្លើយបានថាហេតុអ្វីបានជាគេត្រូវការទិញនៅផលិតផលរបស់យើងចំណុចទី5ការប្រើប្រាស់ពាក្យសាមញ្ញបច្ចុប្បន្នយើងឃើញថាអ្នកលក់ភាគច្រើនមិនចូលចិត្តប្រើប្រាស់នូវពាក្យសាមញ្ញដែលងាយយល់ទេតែចូលចិត្តប្រើនូវពាក្យបច្ចេកទេសឬក៏ភាសាបរទេសលាយឡំនឹងភាសាជាតិទៅវិញនៅក្នុងចំណុចនេះយើងត្រូវដឹងថាតើអតិថិជនយើងជានរណាហើយជួនកាលពួកគាត់ពិបាកនឹងយល់នៅអ្វីដែលយើងចង់បង្ហាញហើយចំណុចទាំងនេះនឹងបង្អាក់ទឹកចិត្តគាត់នៅក្នុងការទិញផលិតផលរបស់យើងហើយជាក់ស្ដែងអ្នកលក់ភាគច្រើននៃយើងទាំងអស់គឺចូលចិត្តในការប្រើប្រាស់នៅពាក្យបញ្ចុះតម្លៃបើភាសាអង់គ្លេសគេហៅថា discount នៅពេលដែលចង់ចុះថ្លៃលើផលិតផលនីមួយៗ ប៉ុន្តែពេលខ្លះយើងមិនដឹងទេថាវាបង្កភាពស្មុគស្មាញដល់អ្នកទិញមួយចំនួនឬមិនសូវផ្ដល់នូវភាពទាក់ទាញឧទាហរណ៍សាមញ្ញមួយបើសិនជាយើងលក់គ្រឿងសង្ហារឹមដែលមានតម្លៃ200ដុល្លារបដូរពីឃ្លាថា discount 15%មកនិយាយថាបើលោកអ្នកធ្វើការទិញនៅក្នុងថ្ងៃនេះនឹងចំណេញបាន30ដុល្លារវាហាក់ដូចជាស្ដាប់ទៅវាងាយស្រួលយល់ជាងម្យ៉ាងទៀតចំពោះការដែលដែលចូលចិត្តដាក់ថា discount 70%ភាគច្រើននៃអ្នកទិញតែងយល់ច្រឡំថា គឺមានតែការបញ្ចុះតម្លៃ70%លើក្របមុខទំនិញក៏ប៉ុន្តែវាមិនដូច្នោះទេ វាមានន័យថាចុះចាប់ពី70%ចុះក្រោមដូច្នេះវាបង្កើតបានទៅជាការយល់ច្រឡំដែលធ្វើឲ្យអតិថិជនមួយចំនួនគិតថាវាជាការបោកប្រាស់ដូច្នេះហើយចំពោះការប្រើប្រាស់ភាសានៅក្នុងការសរសេរគឺសំខាន់ណាស់ពិសេសគឺការលក់ទំនិញតាមប្រព័ន្ធអ៊ីនធឺណិតចំណុចទី6ក្តោបក្តាប់អតិថិជនឲ្យជាប់ចំណុចនេះគឺសំខាន់ខ្លាំងណាស់នៅក្នុងការធ្វើអាជីវកម្មអ្នកមានភាពជោគជ័យហើយកាលណាអ្នកមានចំនួនអតិថិជនដែលតែងតែទិញនៅទំនិញរបស់អ្នកហើយអ្នកត្រូវតែចេះក្តោបក្តាប់ពួកគេឬគេហៅថាម៉ួយនោះតែក្តោបក្តាប់បានហើយគេហៅថាម៉ួយហើយដោយការព្យាយាមបង្កើតនូវទំនាក់ទំនងល្អជាមួយពួកគេដើម្បីឲ្យមានភាពស្និទ្ធស្នាលដូចជាការយកចិត្តទុកដាក់ចំពោះអតិថិជនរបស់អ្នកការសួរសុខទុក្ខក៏ដូចជាការជួយយកអាសាជាដើមឧទាហរណ៍និយាយលេងជាមួយពួកគេដូចជាការសួរពីអត្ថប្រយោជន៍របស់ទំនិញដែលគាត់ធ្លាប់ទិញជាដើមឧទាហរណ៍អ្នកអាចសួរថាតើស្បែកជើងដែលទិញទៅកាលពីលើកមុនពាក់ស្រួលដែរឬទេផលិតផលព្យាបាលមុខដែលទិញទៅនោះយ៉ាងម៉េចដែរគុណភាពល្អដែរឬទេមានផលលំបាកដែរឬទេនៅពេលដែលកំពុងប្រើប្រាស់ការដែលយើងចេះសួរនាំបែបនេះវាធ្វើឲ្យអតិថិជនរបស់យើងមានអារម្មណ៍ល្អនិងគិតថាយើងយកចិត្តទុកដាក់ចំពោះពួកគេរួមទាំងមានទំនួលខុសត្រូវខ្ពស់ចំពោះផលិតផលរបស់ផលិតផលផ្ទាល់ខ្លួនរបស់ខ្លួនទៀតផងហើយជារួមមកការលក់ផលិតផលឲ្យដាច់នោះវាមិនប្របាកនោះទេប៉ុន្តែវាទាមទារឲ្យមាននូវគុណភាពរបស់ផលិតផលនិងគុណតម្លៃរបស់អ្នកលក់វាមិនមែនជាការធ្វើលេងៗនោះទេហើយយើងសង្ឃឹមថា6ចំណុចខាងលើនឹងអាចនាំអ្នកទៅដល់គោលដៅបានយ៉ាងឆាប់រហ័សសូមអរគុណចំពោះការតាមដានតាំងពីដើមរហូតដល់ចប់។